អាមេរិកបានប្រកាសថាប្រសិនបើមូលដ្ឋានកងទ័ពរបស់ខ្លួនណាមួយនៅក្នុងតំបន់មជ្ឈិមបូព៌ារងការវាយប្រហារនៅខ្លួននិងសងសឹកដល់ដាច់ខាតនៅក្នុងតំបន់មជ្ឈិមបូព៌ានេះមូលដ្ឋានទ័ពរបស់សហរដ្ឋអាមេរិកច្រើនណាស់ដោយខ្លះអាមេរិកបានដកចេញក៏ប៉ុន្តែបានបន្សល់ទុកនៅទីហ៊ីនមួយចំនួនហើយខ្លះទៀតនៅតែបន្តមានលក្ខណៈពេញលេញតួយ៉ាងដូចជាមូលដ្ឋានទ័ពអាមេរិកនៅអ៊ីរ៉ាក់ នៅគូវេតនៅបារ៉ែននៅកាតានៅអារ៉ាប់រួមនៅអូម៉ង់នៅប្រទេសអារ៉ាប៊ីសាអូឌីតនិងនៅសូដានីជាដើមហើយនៅក្នុងពេលនេះអាមេរិកក៏កំពុងតែបញ្ជូនសហភាពមួយចំនួនបន្ថែមទៀតទៅកាន់មូលដ្ឋានទ័ពរបស់ខ្លួនដែលស្ថិតនៅក្នុងតំបន់មជ្ឈិមបូព៌ាដោយក្នុងគោលបំណងការពារប្រទេសអ៊ីរ៉ង់ឬក៏ក្រុមហេសប៊ូឡាជ្រៀតជ្រែកចូលទៅក្នុងសង្គ្រាមរវាងអ៊ីស្រាអែលនិងពូហាម៉ាអាមេរិកយល់ឃើញថាប្រសិនបើមានភាគ
ួយចំនួនទៀតបានលើកឡើងថាពួកគេនឹងវាយប្រហារទៅលើមូលដ្ឋានទ័ពរបស់អាមេរិកនៅក្នុងតំបន់មជ្ឈមបូព៌ាប្រសិនបើអាមេរិកហេតុលោកដៃចូលនៅក្នុងសង្គ្រាមរវាងហាម៉ាស់និងអ៊ីស្រាអែលដែរទោះបីជាអាមេរិកបានប្រកាសថាខ្លួនមិនបានប្រឡូកចូលនៅក្នុងសង្គ្រាមមួយនេះក៏ប៉ុន្តែខ្លួនបានបញ្ជូននាវាដឹកយន្តហោះចម្បាំងនាវាពិឃាតហើយនឹងទាហានមួយចំនួនទៅកាន់ឆ្នេរនៃសមុទ្រអ៊ីស្រាអែលរួចទៅហើយទង្វើបែបនេះនាំឲ្យប្រទេសអ៊ីរ៉ង់ដែលជាសត្រូវមួយរបស់ប្រទេសអ៊ីស្រាអែលចោទថាអាមេរិកបានលូកដៃចូលទៅក្នុងសង្គ្រាមនេះបានទៅហើយឆ្លើយតបទៅនឹងការលើកឡើងរបស់ក្រុមហេសបូឡាហាម៉ាស់ហើយនិងហូទីដែលថាខ្លួននឹងធ្វើការវាយប្រហារទៅលើកងទ័ពអាមេរិកនៅក្នុងតំបន់មជ្ឈមបូព៌ានោះលោកអាន់តូនីប្រេខែនដែលជារដ្ឋមន្ត្រីការបរទេសរបស់អាមេរិកបានលើកឡើងនៅថ្ងៃទី22ខែតុលាថាទីក្រុងវ៉ាស៊ីនតោនបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការសង្ស័កប្រសិនបើមូលដ្ឋានទ័ពរបស់ខ្លួនឬក៏ទេរបស់ខ្លួនត្រូវបានខ្លាចជាកូនដៅនៃការវាយប្រហារពីសំណាក់ក្រុមហ៊ុនទៀមនៅក្នុងតំបន់មជ្ឈមបូព៌ាតាមរយៈបទសម្ភាសន៍ជាមួយនឹងទូរទស្សន៍ NBC លោកអាន់តូនីប្រេខែនបានលើកឡើងថាសង្គ្រាមនឹងរីករាលដាលកាន់តែធំប្រសិនបើសង្គ្រាមមួយនេះវាពាក់ព័ន្ធជាមួយនឹងប្រទេសអ៊ីរ៉ង់រដ្ឋបាលរបស់លោកប្រធានាធិបតីโจ Biden បានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការឆ្លើយតបចំពោះទង្វើរបស់ក្រុមហ៊ុនទៀមណាមួយដែលវាយប្រហារទៅលើកងទ័ពអាមេរិកឬក៏មូលដ្ឋានទ័ពរបស់អាមេរិកនៅក្នុងតំបន់អ្វីដែលគេកំពុងតែរងចាំមើលនោះគឺការវាយលុកតាមផ្លូវចង្កូតចូលទៅក្នុងតំបន់កាសាពីសំណាក់កងទ័ពអ៊ីស្រាអែលពីប្រតិកម្មនៅពេលនោះសង្គ្រាមអាចនឹងរីករាលដាលកាន់តែធំដោយសារតែមានភាគីផ្សេងៗទៀតចូលរួមដូច្នេះគ្រប់ភាគីទាំងអស់សុទ្ធតែកំពុងត្រៀមខ្លួនមិនថាជាអ៊ីស្រាអែលហាម៉ាស់សហរដ្ឋអាមេរិកអ៊ីរ៉ង់ហេសបូឡាឬក៏ក្រុមហ៊ូទី